ណាមកស្ការចំពោះប្រធារាមធរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នានេះជាថ្ងៃទី4ខែ12ឆ្នាំ2024បងបាទនិមន្តធម្មយាត្រាមកដល់ទឹកដីក្រុងព្រះរាណសីនេះស្លឹកពោបងស្លឹកពោណារើសនៅកន្លែងដែលព្រះអង្គចំណែងតមចក្រវណ្ណៈសោតប្រោះបញ្ចវគិវិខុហើយក៏ជាទីកន្លែងដែលព្រះអង្គសម្ដែងនៅបឋមទេសនាលើបងផងដែរហើយធម្មយាត្រារបស់យើងនេះគឺដឹកនាំដោយអ្នកគ្រូពុទ្ធសាសនុបឋមវណ្ណរីទេពណំហើយមានលោកក្មួយគុំវេសជាអ្នកដឹកនាំក្នុងការសូត្រធម៌បរិយាយផ្សេងពីទីឋានដែលព្រះអង្គបានដល់នេះផងដែរហើយនៅទីនេះផងដែរមានគេដាក់ផ្ទាំងមួយគេដាក់ថាព្រះធម្មចក្រកបវត្តនសូត្រមានសពខ្មែរមានគ្រប់ប្រទេសផងមានប្រទេសដែលកាន់ពុទ្ធសាសនាបងនេះទស្សនវិជ្ជានៅតែកន្លែងគេមានដើមពោធិ៍មានរូបព្រះអង្គហើយបញ្ចវគិវិខុបងនេះគេធ្វើជាប្រាសាទមួយនេះប្រហាក់ប្រហែលទៅនឹងវិហារចេតិយណាវិហារចេតិយនៅឯព្រះស្រីពោធិព្រឹកធ្វើដូចគ្នានេះស្លឹកពោឬទុកជាអនុស្សាវរីយ៍បងការរលឹកនៅស្លឹកពោដើមពោឈ្មោះការរលឹកដល់តថាគតហ្នឹងហើយទុកជាអនុស្សាវរីយ៍ជូនញាតិញោមដែលមានមនុស្សមកច្រើនមិនថាអ្នកកាន់ពុទ្ធសាសនាហិណ្ឌូសាសនាក៏គេមកដែរមានបរទេសមកហើយទីកន្លែងនេះទីកន្លែងសេនាសនៈដែលមហាកាសបៈព្រះអរហន្តព្រះអគ្គសាវករបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគង់ស្ដាប់នៅពធទេសនាដែលអង្គសម្ដែងគ្រានោះផងដែរក៏មានទេវតាទាំង10000លោកធាតុចុះមកស្ដាប់ពធទេសនាដោយសេចក្តីជ្រះថ្លាបិតិកើតឡើងបានថតរូបជុំជាមួយបកណាជាម្ចាស់គ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទទុកជាអនុស្សាវរីយ៍ដែលយើងបាននិមន្តនឹងមកដល់នៅដែនដីពុទ្ធភូមិនេះហើយបើយើងគិតពីចម្ងាយពីពុទ្ធគយាណារដ្ឋប៊ីហាមកដល់ក្រុងព្រះរាណសីនេះគឺចម្ងាយ250គីឡូ250គីឡូតម្រាំមកដល់នេះចឹងសូមកាលណាជាម្ចាស់គ្រប់អង្គក៏ដូចជាញាតិញោមជាពុទ្ធបរិស័ទណាទស្សនាទាំងអស់គ្នាដើម្បីឲ្យបានឃើញបានស្គាល់ទឹកដីពុទ្ធភូមិនេះមានរូបថតមានវីដេអូដើម្បីចែកជូនកាលណាជាម្ចាស់ក៏ដូចញាតិញោមបានទស្សនាដើម្បីកើតជាបុណ្យកុសលអស់គ្នាមកណានេះគេធ្វើបច្ចេកដីមានអាយុកាល2000ឆ្នាំជាងបងកន្លែងហ្នឹងគឺកន្លែងដែលព្រះអង្គតែងពធទេសនាហ្នឹងឯងបងទៅភ្ញៀវច្រើនណាបងហើយយើងចូលមកនេះទៅទិញសមុទ្រគេមិនបានចូលបរទេសបងទិញសមុទ្រមិនបានចូលហើយយើងបានថតរូបជុំគ្នាណាបងថតរូបជុំនៅទីនេះហើយបាននមស្ការរតនត្រ័យជុំវិញបតៈសិនបីជុំហើយបានត្រឡប់មកវត្តខ្មែរមកសិននៅវត្តខ្មែរសម្រាប់នៅវត្តខ្មែរគុណច្រើនបានពរគុណច្រើនសូមបានជាចំណែកបុណ្យកុសលទាំងអស់គ្នាមកណាអនុមោទនា